សាធុវោបពុតអស់ព្រះគុណបណ្ដាញសង្ឃគ្រប់ព្រះអង្គដល់ទ្រង់សិលដ៏បរិសុទ្ធប្រសើរអើយលោកទាំងពួងចូលលោកជួយស្ដាប់សន្តាប់នៃទានមាននៅក្នុងព្រះធម៌បត់ជាគម្រប់ទុកត្រឹមនេះឥឡូវនេះខ្ញុំសូមនមស្ការវន្ទាបង្គំប្រណម្យព្រះស្រៈព្រះរតនត្រ័យថ្លៃកែវទាំង3អើយខ្ញុំអរតនីសូមបុណ្យបារមីអំពីព្រះពុទ្ធទាំងអម្បាខ្សាច់ស្ដាច់បានពៀនទៅហើយឥឡូវខ្ញុំនឹងវិសាជនីព្រះសត្តមហាបដ្ឋានមានអាយដល់ក្នុងគ្រាឥឡូវនេះផងចៅអតកាលោកបង្ហាត់ក្មេងអោចាទៅធាហៅថាធាលបែងទៅធាអត់មានបល័យទេធានេះគឺកេលកាលច្បាប់ប្រុសច្បាប់ស្រីធាជិច្ចអីហ្នឹងបត់តាមចេះបត់ពំនោលផ្សឹងបត់ធាជិច្ចនឹងផ្សឹងបត់កាកតិនឹងផ្សឹងបត់ព្រហ្មគិតនឹងផ្សឹងលោកដាក់ក្នុងច្បាប់មើលហ្នឹងថាជាពាក្យពីព្រេងទូខ្លួនឯងមើលមិនយល់ទូគេតូចសោតសល់មើលទៅយល់ប៉ុណ្ណឹងភ្នំនេះខ្ញុំថានេះសិតតែរឿងគេធំហ៎ត្រង់ខ្លួនឯងមិនគិតនឹងឲ្យពិចារណាទៅបើចឹងមុននឹងឆ្លោះគេទៅគិតខ្លួនឯងសិនមកខ្លួនឯងមានកំហុសមានទុះអីគឺបណ្ដាលគេមកយល់កើតបង្ហាត់អប់រំចិត្តកុំឲ្យវាឆោឡោកុំឲ្យវាខឹងខួរដូចថាទូស័កមោហៈកើតឡើងមានកំហឹងគុំគួនវាយដំគ្នាអ្នកណាដែលមិនយល់ប្រាប់ថាឯងហ្នឹងកុំធ្វើចេះធ្វើចេះបានត្រូវមនុស្សនឹងបានល្អគ្នាទៅវិញត្រាវាមកពីបាលីសំស្ក្រឹតសាប់របស់វានោះសត្រៈនឹងយើងផ្ដួលទៅជាសត្រាសេពីគេហៅថាសាសមួយសត្រៈនឹងហើយមួយទៀតសាសនៈដែលយើងដាក់ទណ្ឌឃាតធ្វើតែសាសពីនេះគឺមានន័យយើងប្រើជាទូទៅសត្រានឹងហើយសត្រានេះគឺបានសេចក្តីទៅច្បាប់គេ7ក្បួនពាក្យណែនាំពាក្យសម្រាប់អប់រំវិជាបាទនឹងសត្រានឹងគឺបានន័យដូចចឹងប្រវត្តិស្លឹករឹតនេះមិនមែនជាឈ្មោះដើមរឹតនឹងទេបាទបើតាមប្រវត្តិគល់គេរបស់ដើមនេះគឺដើមត្រាំងដែលយើងធ្លាប់ស្គាល់មកបាទអុយស្រុកខ្មែរយើងមានសម្បូរតាសម្ដេចប្រសង្គរិទ្ធជួនណាតមានបន្ទូលថាសម្បូរថា2ខេត្តទេខេត្តកំពង់ធំនិងខេត្តកោះចេះ
តាមត្រាំងនឹងអាយុវែងណាស់វែងជាងមនុស្សយើងណាស់អាយុវែងទៀតលោកហៅថាសច្ចៈសារជាតិប៉ុន្តែទៅដល់ចេញផ្កាហើយងាប់ដើមដើមត្រាំងនឹងវាមានកពូវាកាលណាអាកពូនឹងលូតឡើងអ្នកដែលមានគាត់ប្រកបមុខរបរអាជីវកម្មខាងហ្នឹងគាត់យកខ្សែយកទៅចងរឹតវាចងវាឲ្យជាប់កុំឲ្យកពូនឹងបែកក្រោយយូរបន្តិចមកហ្នឹងគេធ្វើគេហៅច្បុកចាក់ចងរឹតនឹងឲ្យជាប់ជាងហ្នឹងទៀតរួចហើយបានគេកាត់អាហ្នឹងយកមកដល់កាត់មកហើយគេប៉ាត់មើលសត្រាមិនដូចនេះទេបើសត្រាលបើកនោះខ្លីខ្លីប្រហែល3តឹកបាទបើសត្រាលបែងរឿងតាក់តោងវែងឬសត្រាទេពី4ទៅ5តឹកវែងហ្នឹងបាទហើយយកមកបានហើយហ្នឹងគឺគេយកមកដាក់គេធ្វើគៀបវាគេវាស់ពុំអីត្រឹមទៅស្រាច់ហើយឲ្យស្ងួតហើយគេឈូសឈូសទាំងសងខាងឲ្យត្រូវខ្នាតវាយបន្ទាត់ជា5ហ្នឹងទៅហើយទើបបានចាចាហ្នឹងក៏មាន2ដែរមួយនោះគេចាមកកងមកកងចុះប៉ណ្ណាហ្នឹងមិនមែនសម្រាប់សត្រាទូទៅទេសម្រាប់សត្រាទេដែលហៅសត្រាទេនោះមកកងមកកងមកកាត់កណាត់កណាត់មើលចុះក្រោមយេហើយចានេះទៀតមានក្រឹកក្រមធំទៅណាបើចំឡងពីច្បាប់ចាស់នោះ5បទនឹងគឺឲ្យត្រឹមគ្នាមិនឲ្យលើសហើយក៏មិនឲ្យខ្វះដែរចារួចស្រាច់បាច់ហើយនឹងគេយកវត្ថុណាមួយយកទៅដុតដុតហើយយកទៅដាក់នឹងព្រីងព្រីងឲ្យរលាយហើយយកមកជូតទើបបានចេញអសរនឹងចូលងដាក់ពីអំរែងភ្លឺគ្នាណាបាទទើបចេញអសរនឹងបានអ្នកនឹងប្រវត្តិអាភ្នោះដែលដាក់នឹងទៅវាមិនលាអាចយកមកចាបាននឹងបានគេហៅសត្រាស្លឹករឹតបាទសត្រាស្លឹករឹតនេះដែលហូរចូលមកពីប្រទេសស្រីលង្កាហៅថាលង្កាទ្វីបណាលង្កាទ្វីបហូរចូលមកស្រុកខ្មែរពីដើមកាលណាចានៅប្រទេសនៅតំបន់មាសនៅផែនថ្មដែលគេឈូកប៉ុនប៉ុនសំរិទ្ធចឹងណាខ្លះគេធ្វើប្រាក់ទៅធ្វើស្ពាន់ធ្វើលង្ហិនស្នោហើយដល់ក្រោយមកបានពុទ្ធឃោសាដែលលោកចូលទៅចំឡងកពីនៅប្រទេសលង្កាហ្នឹងលោកចាសំរិទ្ធយកមកផ្សព្វផ្សាយទាំងកពីបត្រៃបិដកបាលីសំស្ក្រិតនិងរឿងកពីអធិធិដែលសំខាន់សំខាន់ម្ល៉េះស្នាដៃរបស់អ្នកនិពន្ធពីលនោះគឺសុទ្ធតែចរិតនៅលើអាស្លឹករិទ្ធនឹងទាំងអស់នមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈភគវង្តាំងកិសាវតិយំវិហរន្តាំងថាផន្តេភគវាបុពតប្រដមានបុណ្យប្រសើរនោះអដ្ឋថានោះឆ្នោហើយទើបតាំងចិត្តជាឯកតាឲ្យមូលចំពោះកុសលតែមួយយ៉ាងនោះទោះបី
ម៉ោង1ក្តីយាម1ក្តីថ្ងៃ1ថ្ងៃ2ថ្ងៃ13ក្តីមើលតែរឿងកធាដល់អូនព្រោះដល់គ្នាថៃស្រីពូនប្រាំអ្នកអីទៅដេកទៅគាត់មើលរឿងទៅអត់ទៀតម្ដងអត់ខ្លាញ់ម្ដងទៅអត់ម្ដងទៅគេដល់គាត់មើលឲ្យច្រាស់ទៅរឿងទៅយើងមើលទូទូយ៉ាចាតាំងពីសាមណេរនោះវាអាយុ2ដល់3ដល់10រៀនចាគូលោកឲ្យគឺគេកាល10តូចអាច10ស្រី10ប្រុសអាហូហែចឹងមកដល់មកចាប់ថាល្បាយធំធំនោះទៀតអរៀននឹងចាទៅតាំងលោកមើលសោះណាដែលចាទៅអសនោះបាទមកសនោះមកអរណាបាទតាមតើនឹងលោកដកຕົកលោកហឹកដកຕົកនេះវាជាកពីនឹងរៀងមកយ៉ាងទៅលោកសម្រាប់ຕົកធ្វើជាច្បាប់តទៅទៀតលោកអែងជាដើមហងភន្តេតិហិវិកេតិតេតិកោភន្តេបបេតៃអ្នកសង្ឃៈតិកានុព្រះស្រីវត្តក៏មាននៅក៏មាននៅស្រីទូស្រីក៏មាននៅស្រីទូស្រីយកមកអ្នកដែលរៀនសូត្រដើមឡើងគឺសត្រាលក្ខរិទ្ធហ្នឹងទីពឹងលក្ខរិទ្ធហ្នឹងជាច្បាប់ជារបស់ដើមបំផុតហើយអ្នករៀនសរសេរសៀវភៅហ្នឹងបន្តពីលក្ខរិទ្ធទៅទេពាក្យក្នុងសត្រាបើស្នាយគឺយើងមើលបើមើលតែមកចប់យើងឃើញពាក្យខ្លះទួតគ្នា3ឧទាហរណ៍ចេះអាហ្នឹងគឺនេះទេចេះនេះទេចេះកូនណាអីទេចឹងបាទហើយបុរាណគេសរសេរហើយដាក់ជើងយកអានេះសត្រាទាំងអស់ឯកសារបរាណទាំងអស់សិតតដាក់បែបដូចនេះក៏ប៉ុន្តែចាប់ពីឆ្នាំ1915ដែលកើតវចនានុក្រមហើយគេដូរហោជើងយោនឹងទៅជាហោហើយនឹងយោពេញតួបានត្រឹមត្រូវការរៀបវចនានុក្រមឲ្យមានក្បួនហ្នឹងហើយបានចាប់សត្រានឹងមានការវិវត្តសំណេរខុសពីសត្រាមកសពថ្ងៃហ្នឹងគឺចឹងអសដែលដូរទៅសិភៅនឹងភាកច្រើនចំឡងចេញពីសត្រាសម្រាប់ឲ្យកូនខ្មែរមើលផ្នែកពុទ្ធសាសនាគេចំឡងទៅផ្នែកពុទ្ធសាសនាឯចំណែកប្រវត្តិសាស្ត្រណាគេចំឡងចេញចឹងបាទដូចជាមហាបរិញ្ញក៏ជាប្រវត្តិសាស្ត្រមួយសម្រាប់ឲ្យកូនខ្មែរដឹងកាលប្រវត្តិសពបែបយ៉ាងដូចជាច្បាប់ផ្សេងផ្សេងបាទក្រុមងុយក៏មានចារចិត្រាយ៉ាងដែរដោយពាក្យថានិបត្តិព្រំប្រាច់ប្រែប្រាយប្រាក់ផ្នែកទាំងប្រុសស្រីឲ្យព្រឹត្តប្រំស្មារតីគួរក៏បីឲ្យឧស្សាហ៍កុំជិលកុំលងងពេកខំរៀនលេខរៀនអក្សរាគឺពាក្យគាត់បើល្អពេកឲ្យកំណាបគាត់គឺឯងបាទល្អណាស់ពាក្យទិននឹងរឿងនៃសិល្បៈវប្បធម៌គឺដូចជារឿងបជិននវងរតនាវងវោវងសោវងសម្ដេចព្រះសង្ឃរាជទៀងលោកបាននិពន្ធរឿងបជិននវងអ
អស់ហើយចៃតាណែប៉ិនដំបងដោយសារអានេះទៅនឹងវាទៅនោះលោកស្នេហាមេតាចាងមេតាចៅមិនគ្រប់ឥឡូវនេះវាប្រភពនៅនឹងស្ទាំងទីឡាឯវាចាក់សម្ដេចព្រះបាទអង្គឌួងលោកបាននិពន្ធរឿងកាកៃច្បាប់ស្រីបាទហើយអុកញ៉ាបាក់ក្លាំងនងបានសរសេរចឹងណាដូចជាភុគលកុមារប៉ុន្តែខ្ញុំចាប់អារម្មណ៍របស់ព្រះរាជសម្ភារដូចជាពាក្យភាសិតបុរាណលោកថាសង់ពឹងវិន័យសត្វភុត្រៃពឹងធូនីអ្នកប្រាជ្ញពឹងកែមពីដូនជីពឹងវត្តចក្រិយាពឹងសម្ពាត់ចង់ខ្លួនបរិសុទ្ធទៅពឹងសិលស្លឹករឹតនឹងដែលចាហើយនឹងសំបីតែស្លឹកមកស្លឹកនឹងធ្លាក់ទៅដីមិនត្រូវដើរកន្លងទេស្លឹករឹតនឹងជាច្បាប់សំខាន់ណាស់មិនងាយពុកមេលួយទេត្រាំទឹកក៏មិនលាយទេនេះសភៅត្រូវទឹកភ្លៀងមកយប់បាត់ហើយបើសិនជាឃើញដោយព្រៃដោយផ្សាយគៀនកោះកន្លែងណាក៏ដោយក៏សុំយកចិត្តទុកដាក់ថាត្រូវរើសយកមកទុកសត្រានេះគេចាអំពីវប្បធម៌អរិយធម៌មន្តអាគមអមអាមអំពីអវយវ័យទាំងអស់គឺយកមកចានៅក្នុងសត្រាបើមនុស្សបាត់ទៅវានៅក្នុងនេះមកប្រសិនណាបើបាត់ច្បាប់ដើមនេះហើយមិនដឹងបានរកអីយកមកធ្វើជាឯកសារជាភស្តុតាងទេយើងថាគេមិនជឿទេបាទតើតែមានឯកសារអញ្ចឹងបាទពេកពេកចង់ក្រោយមិនដឹងអវ័យហៅសត្រាទេបាទសូមជួយថែរសារព្រោះអានតបាត់ទៅវាអស់អីពឹងហើយបព្វធរលួតជាតិរលាយបបាត់តត្រាជាតិយើងក៏អស់អាដែងឥទ្ធិពលយ៉ាងធំមានរាជរដ្ឋាភិបាលមានគ្រប់ស្ថាប័នទាំងអស់ជាពិសេសក្រមមលុកនៃព្រះមហាក្សត្ររបស់យើងនេះពលរដ្ឋខ្មែរសពថ្ងៃប្រម៉ែប្រមូលទាំងអស់នឹងយកមកទុកវិញបាទច្បាប់ទាំងអស់នេះព្រោះបានបង្កប់ទុកនៅសិល្បៈវប្បធម៌យ៉ាងជ្រៅទាំងអស់នេះឯងរាប់ពាន់ឆ្នាំនឹងហើយជាស្នាដៃរបស់បុព្វបុរសខ្មែរទុកនោះយ៉ាងធំគង់ខួចាតាយបានចាញ់សាច់សាយគុំទឹងទាំងឡាយ
ចង់មកពីតាំងស្នាសំឡាប់ចង់ឡើងពីចិត្តគុំនឹកដល់តាដល់អាត្រីពីទួងស្នាវិជាយុទ្ធសាសនាជាគោលការណ៍តែតើ